សួស្តីអ្នកទាំងអស់គ្នាមានអ្នកស្គាល់សំបុកនេះទេតើវាជាសំបុកអ្វីទៅដូចគ្នាមានអ្នកស្គាល់ទេមានស្គាល់ប្រាប់ផងបាទនេះគឺគេហៅសំបុកមេបៅសំបុកសោតតែគេតែទៅយកវាធ្វើសោតកៅស្រងកណាត់សោតហ្នឹងគឺគេយកសំបុកហ្នឹងអានេះគឺវាញាស់ចេញបាត់ហ៎គឺតែទេនេះអត់មាននេះក្នុងហ្នឹងបងប្អូនចង់បានមេបៅដាក់ក្នុងផ្ទះពេលឃើញសំបុកនេះគឺបេះវាយកមកដាក់ក្នុងផ្ទះមកតែពេលវិញញាស់មេបៅនឹងមាននៅក្នុងផ្ទះរបស់យើងហើយមានមេបៅធំធំស្អាតស្អាតជាក់ស្ដែងខ្ញុំយកមួយមកដាក់មុខទូរទស្សន៍របស់ខ្ញុំនេះបាទគឺខ្ញុំយកវាមកដាក់ពីមុខទូរទស្សន៍ខ្ញុំអញ្ចឹងខ្ញុំចាំមើលវារហូតដល់ពេលដែលវាញាស់បើតែពេលខ្លះវាញាស់ទៅបាត់ទៅមើលអត់ទាន់វាក៏ញាស់ទៅហើយនេះគឺសំបុកមួយទៀតហើយឡើយមួយនេះគឺវាញាស់ហើយនេះគឺមេបៅដែរដែលនៅក្នុងសំបុកនោះហើយមួយនេះក៏ចិត្តញាស់ដែរនេះគឺវាញាស់ចាប់រាំរីចំណុចនេះទៀតនឹងញាស់ចេញមកដែរអញ្ចឹងឥឡូវនេះញាស់មុនគេតាមមួយនេះអា4នេះញាស់បាត់ទៅហើយនឹងញាស់ពីពេលណាទេខ្ញុំយកសំបុកវាមកទុកទេនេះបងប្អូនឬក៏អ្នកណាស្រឡាញ់មេមបៅឬក៏ចង់ឲ្យមានមេមបៅក្នុងផ្ទះហ្នឹងទៅដើរប្រមូលអាសំបុកហ្នឹងអាណាធ្ងន់ធ្ងន់ហ្នឹងក្លុកមើលឬក្លុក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 តិចតិចទៅក្លុកខ្លាំងងាប់វាហើយយកមកបិទនេះបិទស្កុតដូចខ្ញុំបិទឲ្យវាយូរយូរទៅទៅហើយវាមានខាងលើរបស់វានេះនេះវាជាប់ជាមួយមេឈើយើងដោះវាមកបាទនេះយើងបដាច់វាមកយើងដាក់ក្នុងផ្ទះហើយចាំពេលវាហោះហើយយើងបើកទ្វារវាចេញទៅក្រៅទៅវាមិនបាបទេណាក្នុងផ្ទះយើងមានមេអំបៅតែនរណាចូលចិត្តវាទេតិចកុំច្រឡំមេអំបៅខ្មោចមេអំបៅយ៉ាគឺមេអំបៅធម្មតាទេបើទៀងជាមួយដៃខ្ញុំគឺធំធំសម្បើមវាអត់ព្រមលាស្លាប់អត់វាធ្វើខ្ជិបខ្ជិបមកមិញហ្នឹងបាទអរគុណសម្រាប់ការទស្សនាមេមបៅ